លោកពេជ្រកែមនីចុះសួរសុខទុក្ខបងប្អូនប្រជាពលរដ្ឋនៅតាមដងផ្លូវតាមផ្លូវដួងងៀមនិងពិនិត្យមើលការសាងសង់ផ្លូវអភិបាលខណ្ឌមានជ័យលោកពេជ្រកែមនីបានចុះសួរសុខទុក្ខប្រជាពលរដ្ឋក៏ដូចជាអាជីវករកម្មករកម្មការិនីដែលរស់នៅតាមដងផ្លូវដួងងៀមដែលជាផ្លូវមួយមានការលំបាកក្នុងការធ្វើដំណើរអស់រយៈពេលជាយូរនិងប្រជាជនរស់នៅតាមដងផ្លូវមួយចំនួននេះមានការរអ៊ូរទាំខ្លាំងចំពោះចំណាត់ការអាជ្ញាធរក្នុងតំបន់ដែលមានសំណុំពរពីប្រជាពលរដ្ឋលោកអភិបាលខណ្ឌមានជ័យក៏បានចាត់អនុវត្តផែនការពន្លឿនការសាងសង់ផ្លូវមួយនេះដោយបច្ចុប្បន្នផ្លូវមួយនេះកំពុងតែដំណើរការដាក់លូជិតរួចរាល់ហើយចំពោះមុខប្រជាពលរដ្ឋលោកពេជ្រកែមនីបានលើកឡើងថាមិនមែនអាជ្ញាធរមូលដ្ឋានមើលមិនឃើញនោះទេគឺចង់ធ្វើឲ្យហើយខ្លាំងណាស់ដោយមើលឃើញពីផលវិបាករបស់ប្រជាជននៅក្នុងប្លុកនេះលោកបន្តទៀតថាផ្លូវនេះមានផែនការសាងសង់រួចហើយដែលជាគម្រោងផ្លូវអភិវឌ្ឍរាជធានីរបស់មន្ទីរសាធារណការរាជធានីហើយក្នុងនោះអាជ្ញាធរខណ្ឌក៏បានប្រកាសរួចរាល់ដែរចំពោះចំណាត់ការសាងសង់ផ្លូវជូនដល់ប្រជាពលរដ្ឋតែកន្លងមកនៅតែមានប្រជាពលរដ្ឋមួយចំនួនមិនទាន់ដឹងពីគម្រោងនេះបានធ្វើឲ្យពួកគាត់នៅតែមានចិត្តខ្លាចថាគ្មាននរណាមកសាងសង់ចំពោះក្នុងដំណាក់កាលសាងសង់ក៏សូមការអធិស្ឋានពីសំណាក់បងប្អូនដែលធ្វើដំណើរតាមដងផ្លូវនេះដោយសារតែរាល់ការសាងសង់ត្រូវតែមានផលប៉ះពាល់មួយចំនួនដូចជាការបិទផ្លូវសាងសង់មានភាពហុយនៅកត្តាមួយចំនួនទៀតដែលមើលឃើញដំណាក់កាលយ៉ាងលឿនក្នុងការសាងសង់ផ្លូវដួងងៀមអាជីវករម្នាក់រស់នៅតាមដងផ្លូវនោះបានលើកឡើងថាលោកពិតជាសប្បាយចិត្តរីករាយពេលដែលឃើញគ្រឿងចាក់មកដំណើរការសាងសង់ផ្លូវនេះដែលកន្លងមកនេះមានប្រជាពលរដ្ឋឆ្លងកាត់ច្រើនការលក់ដូររកស៊ីក៏កាក់កប់ដែរតែចាប់តាំងពីផ្លូវនេះខូចប្រជាពលរដ្ឋមួយចំនួនដែលធ្លាប់ឆ្លងកាត់ផ្លូវនេះពួកគេធ្វើដំណើរទៅតាមផ្លូវវាងបណ្ដាលឲ្យពួកគាត់រកស៊ីមិនល្អដូចមុនសោះលោកក៏បានថ្លែងអំណរគុណដល់អាជ្ញាធរមូលដ្ឋានក៏ដូចជាលោកអភិបាលខណ្ឌមានជ័យបានពន្យល់គម្រោងសាងសង់នេះនិងបានចុះមកសួរសុខទុក្ខអំពីជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងតំបន់នេះដែលកន្លងមកមិនដែលមានអាជ្ញាធរណាធ្វើដូចលោកនោះឡើយ